បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃនេះដែរគឺខ្ញុំនឹងមកបង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាពីរបៀបនៃការ upgrade level នៅក្នុង app TrueMoney ដើម្បីទទួលបានទឹកប្រាក់$1បាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលបានបង្កើត app TrueMoney រួចហើយបងប្អូនប្រកាសជាឃើញហើយដោយសាររយៈពេលចុងក្រោយនេះគឺ app TrueMoney គឺមានកម្មវិធីជាច្រើនដូចជាការស្ទូចយករង្វាន់ការបង់ថ្លៃទឹកថ្លៃភ្លើងដោយមិនអស់ទឹកប្រាក់ហើយការបញ្ចូលកាតទូរស័ព្ទគឺនៅពេលយើងបញ្ចូលកាតទូរស័ព្ទឧទាហរណ៍ថាបងប្អូនបញ្ចូលកាតទូរស័ព្ទ$1គឺគេនឹងវាយមកឲ្យយើងវិញចំនួន 50% មានន័យថា50សេនមកវិញបាទអញ្ចឹងយើងបញ្ចូលកាតទូរស័ព្ទ$1គឺយើងអស់តែ50សេនតែប៉ុណ្ណោះហើយចំពោះឱកាសនេះដែរគឺគេផ្ដល់យើងក្នុងមួយខែម្ដងមានន័យថាបងប្អូនបញ្ចូលកាតទូរស័ព្ទ$1គឺយើងចំណាយពេលអស់តែយើងចំណាយទឹកប្រាក់អស់តែ50សេនតែប៉ុណ្ណោះជាមួយនឹង app TrueMoney មួយនេះហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បាន upgrade app TrueMoney នេះទេនៅពេលបងប្អូនធ្វើការ upgrade គឺបងប្អូននឹងទទួលបានទឹកប្រាក់ចំនួន$1ហើយសម្រាប់វីដេអូនេះដែរគឺសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានធ្វើការដំឡើង app នេះទេគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាតាំងពីរបៀបនៃការដំឡើងរហូតដល់របៀបនៃការ upgrade ដើម្បីទទួលបានទឹកប្រាក់$1ពី app TrueMoney បាទអញ្ចឹងចំពោះទឹកប្រាក់$1គឺមិនច្រើនទេប៉ុន្តែនេះគឺជាលុយ free អញ្ចឹងបងប្អូនទាំងអស់គ្នាគួរតែធ្វើការដំឡើង app TrueMoney ហើយ upgrade វាដើម្បីទទួលបានទឹកប្រាក់$1ព្រោះថាការដំឡើង app TrueMoney លើទូរស័ព្ទដៃរបស់យើងគឺវាខ្ញុំសង្កេតឃើញថាมันមានជាការខាតបង់អ្វីទេគឺមានតែទទួលបានផលចំណេញមកវិញយើងអាចធ្វើការបង់សេវាថ្លៃទឹកថ្លៃភ្លើងដោយមិនគិតសេវាអាចបញ្ចូលកាតទូរស័ព្ទដោយអស់តែ50%ហើយបងប្អូនទាំងអស់គ្នាក៏អាចធ្វើការលេងហ្គេមផ្សេងៗដើម្បីបដូរយករង្វាន់ផងដែរបាទឥឡូវកុំឲ្យខាតពេលយូរគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការដំឡើង app TrueMoney និងរបៀបនៃការ upgrade ដើម្បីទទួលបានទឹកប្រាក់$1តែម្ដងបាទអញ្ចឹងដើម្បីដំឡើងកម្មវិធីនេះបានគឺសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកប្រើប្រាស់ទូរស័ព្ទដៃដែលដំណើរការទៅដោយពពួក Android ណាបាទអញ្ចឹងមានដូចជា Samsung Oppo Vivo ឬក៏ Huawei ហ្នឹងគឺបងប្អូនអាចចូលមកដំឡើងនៅក្នុងកម្មវិធី Play Store ហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកប្រើប្រាស់ទូរស័ព្ទដៃប្រភេទពួក iPhone ដែលដំណើរការដោយម៉ាស៊ីន iOS ហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចចូលដំឡើងនៅក្នុងកម្មវិធី App Store បានបាទឥឡូវដោយសារតែខ្ញុំប្រើប្រាស់ទូរស័ព្ទដៃប្រភេទ Samsung អញ្ចឹងយើងចូលទៅដំឡើងនៅក្នុងកម្មវិធី Play Store បាទអញ្ចឹងបងប្អូនចុចលើកម្មវិធី Play Store មកបន្ទាប់មកទៀតបងប្អូនចូលមកក្នុង Home កន្លែង Search បងប្អូន Search ពាក្យថា TrueMoney បាទ TrueMoney មកខ្ញុំឲ្យពាក្យ TrueMoney បាទអញ្ចឹងបងប្អូននឹងឃើញនេះគឺជាពាក្យថា TrueMoney បាទអញ្ចឹងបងប្អូនគ្រាន់តែចុចនៅលើវាមកបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចនៅលើវាគឺបងប្អូននឹងឃើញទម្រង់បែបនេះបាទអញ្ចឹងចំពោះ app ដែលយើងត្រូវធ្វើការដំឡើងគឺជា app TrueMoney ដែលខាងក្រោមគេដាក់ពាក្យថា Cambodia បាទអញ្ចឹងបងប្អូនគ្រាន់តែចុចលើពាក្យថាដំឡើងឬក៏ install វាមកបាទហើយបងប្អូនរងចាំប្រហែលរយៈពេល1នាទីឬក៏1នាទីជាងនៅពេល app នេះដំឡើងពេញគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទចាំមកដល់កន្លែងនេះឃើញថាយើងបានធ្វើការដំឡើង app នេះរួចរាល់អស់ហើយបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនគ្រាន់តែចុចលើពាក្យថាបើកមកដើម្បីយើងចូលទៅធ្វើការចុះឈ្មោះជាមួយនឹង app នេះជាមុនសិនបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់នេះចុចលើពាក្យថាបើកគឺបងប្អូននឹងឃើញទម្រង់បែបនេះបាទអញ្ចឹងមកដល់កន្លែងនេះដើម្បីយើងធ្វើការចុះឈ្មោះជាមួយនឹង app នេះបានបងប្អូនគ្រាន់តែចុចលើទម្រង់បែបនេះបងប្អូនគ្រាន់តែបំពេញចលេខទូរស័ព្ទរបស់យើងហើយលេខទូរស័ព្ទនេះគឺយើងអាចបំពេញគ្រប់ប្រព័ន្ធតែម្ដងតាំងពី cell card Smart ឬក៏ smartphone ជាដើមបាទអញ្ចឹងបងប្អូនគ្រាន់តែបំពេញលេខទូរស័ព្ទយើងត្រង់ចំណុចហ្នឹងមកបន្ទាប់មកទៀតបងប្អូនចុចលើពាក្យថាបន្តបាទបន្តហើយបងប្អូននឹងឃើញទម្រង់បែបនេះបាទអញ្ចឹងនៅពេលយើងធ្វើការបំពេញលេខទូរស័ព្ទរួចរាល់ហើយបងប្អូននឹងឃើញចំណុចបែបនេះបាទអញ្ចឹងកន្លែងនេះគេឲ្យយើងធ្វើការបំពេញជាឈ្មោះរបស់យើងបាទអញ្ចឹងខាងលើគឺជាឈ្មោះរបស់យើងកូដនាមហ្នឹងហើយខាងក្រោមគឺជាតកូលរបស់យើងបាទអញ្ចឹងបងប្អូនអាចបំពេញមកឈ្មោះអីឈ្មោះយ៉ាងទៅបាទនេះគ្រាន់ជាឧទាហរណ៍ទេខ្ញុំដាក់បំពេញឈ្មោះថាJohn ហើយខាងក្រោមដាក់ឈ្មោះថា Smith បាទអញ្ចឹងបន្ទាប់ពីយើងធ្វើការបំពេញឈ្មោះរួចរាល់អស់ហើយបងប្អូនអាចចុចលើពាក្យថាបន្តហើយឈ្មោះនេះដែរគឺខ្ញុំសូមណែនាំបងប្អូនទាំងនេះប្រើប្រាស់ជាឈ្មោះពិតដែលយើងដាក់នៅក្នុងអត្តសញ្ញាណប័ណ្ណរបស់យើងព្រោះថានៅពេលដែលយើង upgrade level គឺយើង upgrade level តាមអត្តសញ្ញាណប័ណ្ណរបស់យើងអញ្ចឹងបើបងប្អូនទាំងអស់គ្នាដាក់ឈ្មោះคล้ายៗឬក៏ដាក់ឈ្មោះខុសពីអត្តសញ្ញាណប័ណ្ណគឺបងប្អូនមិនអាចធ្វើការ upgrade level របស់យើងដើម្បីទទួលបានទឹកប្រាក់$1បានទេបាទអញ្ចឹងបងប្អូនអាចបំពេញឈ្មោះពិតរបស់យើងមកបន្ទាប់ទៀតបងប្អូនអាចចុចលើពាក្យថាបន្តវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះគឺគេឲ្យបងប្អូនទាំងអស់ធ្វើការបង្កើតលេខកូដចំនួន4ខ្ទង់បាទអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចធ្វើការបង្កើតលេខកូដចំនួន4ខ្ទង់មកគឺបងប្អូនអាចបង្កើតលេខខ្ទង់លេខអ្វីក៏បានដែរដែលបងប្អូនងាយស្រួលចាំបាទអញ្ចឹងនៅពេលបងប្អូនបង្កើតលេខកូដ4ខ្ទង់គឺវានឹងលោតបងប្អូនចូលមកក្នុងទម្រង់បែបនេះតែម្ដង
បាទចឹងកន្លែងនេះគឺយើងអាចធ្វើការបង្កើតលេខកូដចំនួន4ខ្ទង់រួចរាល់ហើយគឺវានឹងនាំយើងចូលមកក្នុង dashboard ឬក៏ទំព័រដើមនៃ app TrueMoney នេះតែម្ដងបាទចឹងមកដល់កន្លែងនេះគឺបងប្អូនទាំងអស់គ្នាយើងចូលទៅធ្វើការ upgrade level ជាមុនសិនដើម្បីទទួលបានទឹកប្រាក់$1បាទចឹងដើម្បីចូលទៅធ្វើការ upgrade level បានគឺបងប្អូនអាចចុចទៅលើពាក្យកន្លែង account នេះបងប្អូនចុចលើវាមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទចឹងនេះគឺជាទំព័រដើមឬក៏ទម្រង់ដំបូងបាទគឺត្រង់ចំណុចពាក្យថា available balance នេះគឺយើងអត់ទាន់មានទឹកប្រាក់ទេហើយដើម្បីទទួលបានទឹកប្រាក់$1ពី app TrueMoney គឺបងប្អូនអាចចុចទៅលើពាក្យថា upgrade account to get $1បាទបងប្អូនចុចកន្លែងហ្នឹងមកគឺវានឹងបង្ហាញបងប្អូនជាមួយនឹងទម្រង់បែបនេះបាទអញ្ចឹងនេះគឺជាលេខទូរស័ព្ទដែលយើងបានធ្វើការបំពេញត្រង់ជាមួយពាក្យថា phone number ហ្នឹងហើយចំណុចនេះគឺបងប្អូនអាចចុចលើពាក្យថា upgrade account មកបងប្អូននឹងឃើញទម្រង់បែបនេះហើយមកដល់ចំណុចបែបនេះគេបានបញ្ជាក់បងប្អូនថា upgrade security please upgrade your security level បាទអញ្ចឹងកន្លែងហ្នឹងគឺបងប្អូនអរគ្នាត្រូវត្រៀមអត្តសញ្ញាណប័ណ្ណរបស់យើងបាទអត្តសញ្ញាណប័ណ្ណប្រជាជាតិខ្មែរដែលជាអត្តសញ្ញាណប័ណ្ណរបស់យើងបាទអញ្ចឹងមកដល់កន្លែងនេះបងប្អូនអាចចុចលើពាក្យថា upgrade នេះមកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះបាទអញ្ចឹងកន្លែងនេះគឺខ្ញុំសូមគ្រាន់ជាឧទាហរណ៍បង្ហាញជូនបងប្អូនទេបាទអញ្ចឹងខាងលើនេះគឺជាឈ្មោះដូចខ្ញុំបានបញ្ជាក់អញ្ចឹងឈ្មោះត្រូវតែជាឈ្មោះឲ្យដូចនៅក្នុងអត្តសញ្ញាណប័ណ្ណរបស់យើងបាទអញ្ចឹងមកតកូលយើងតកូលអីយើងដាក់តកូលនឹងមកបាទឈ្មោះយើងឈ្មោះយើងដាក់ឈ្មោះនឹងមកហើយខាងក្រោមគឺថ្ងៃខែឆ្នាំកំណើតអញ្ចឹងបងប្អូនគ្រាន់តែចុចនៅលើវាមកគឺវានឹងលោតឲ្យបងប្អូនធ្វើការជ្រើសរើសតែម្ដងបាទអញ្ចឹងឲ្យយើងការឆ្នាំអីថ្ងៃទីប្រហែលខែទីប្រហែលយើងចុចទៅលើនឹងមកហើយខាងក្រោមនេះគឺត្រង់ចំណុចពាក្យថា select ID នេះគឺបងប្អូនត្រូវតែចុចទៅលើពាក្យថា ID បាទ ID មានន័យថាអត្តសញ្ញាណប័ណ្ណរបស់យើងណាបាទកន្លែងហ្នឹងបងប្អូនចុចទៅលើហ្នឹងមកបាទនេះបងប្អូន select មកបងប្អូននឹងឃើញហើយគេដាក់ថា national ឬ national ID បងប្អូនជ្រើសរើសខាងលើហ្នឹងមកខាងក្រោមនេះគឺជា passport ខាងក្រោម driving license ហ្នឹងគឺជាប័ណ្ណបើកបរបាទអញ្ចឹងបងប្អូនអាចកំណត់យកមួយណាក៏បានដែរប៉ុន្តែបើឲ្យងាយស្រួលតែម្ដងគឺបងប្អូនអាចកំណត់យក national ID របស់យើងតែម្ដងទៅព្រោះវាជាអត្តសញ្ញាណប័ណ្ណជាតិរបស់យើងបាទអញ្ចឹងបងប្អូនបន្ទាប់ពីយើងធ្វើការបំពេញរួចរាល់ហើយយើងអាចចុចលើពាក្យថា next ខាងក្រោមបាទបងប្អូនឃើញហើយនេះគឺជាទម្រង់ដែលខ្ញុំបានបំពេញរួចហើយគេដាក់ថា national ID យើងចុចលើពាក្យថា next ខាងក្រោមមកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះបាទអញ្ចឹងឃើញថាមកដល់កន្លែងនេះគឺយើងនៅខ្វះតែប្រមាណចំណុចទៀតទេគឺយើងអាចធ្វើការ upgrade app TrueMoney នេះបានហើយបាទអញ្ចឹងមកដល់កន្លែងនេះគឺបងប្អូនគ្រាន់តែចុចលើពាក្យថា take photo នេះមកដើម្បីយើងទៅថតរូបអត្តសញ្ញាណប័ណ្ណរបស់យើងបាទនេះគឺជាទម្រង់នៃការថតអត្តសញ្ញាណប័ណ្ណណាបាទអញ្ចឹងកន្លែងនេះគឺដោយសារខ្ញុំបានធ្វើការថតរួចហើយអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចថតទម្រង់ដូចខ្ញុំដែរមកហើយខ្ញុំសូមធ្វើការបិទបាំងអត្តសញ្ញាណប័ណ្ណខ្ញុំតិចសិនព្រោះថានេះជាការសម្ងាត់ដែរបាទអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការថតអត្តសញ្ញាណប័ណ្ណពីផ្ទៃខាងមុខដោយទម្រង់ខ្ញុំបានបង្ហាញបងប្អូនអញ្ចឹងរួចហើយបងប្អូនគ្រាន់តែចុចលើពាក្យថា continue បាទឬក៏យើងថតអត់ច្បាស់ទេយើងអាចចុចលើពាក្យថា retake ដើម្បីថតម្សារទៀតបាទអញ្ចឹងដោយសារតែខ្ញុំបានធ្វើការថតវាច្បាស់ហើយយើងគ្រាន់តែចុចលើពាក្យថា continue តែម្ដងទៅបាទអញ្ចឹងមកដល់ចំណុចនេះគេឲ្យយើងធ្វើការ selfie អញ្ចឹងបងប្អូនឃើញហើយ selfie គឺដូចទម្រង់ខាងនេះអញ្ចឹងគេឲ្យបងប្អូនកាន់អត្តសញ្ញាណប័ណ្ណផ្ទៃខាងមុខហើយ selfie រូបខ្លួនឯងឲ្យច្បាស់បាទអញ្ចឹងកន្លែងហ្នឹងបងប្អូនគ្រាន់តែចុចលើពាក្យថា selfie with ID card នេះមកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះបាទអញ្ចឹងកន្លែងហ្នឹងក៏ខ្ញុំសូមធ្វើការបិទបាំងបន្តិចដែរព្រោះកន្លែងហ្នឹងគឺព័ត៌មានលក្ខការណាបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចកាន់អត្តសញ្ញាណប័ណ្ណបង្ហាញផ្ទៃខាងមុខហើយនឹងមុខរបស់យើង selfie បាទអញ្ចឹងបងប្អូនគាត់ជាយល់ហើយយើង selfie ដោយរបៀបណាបាទអញ្ចឹងបងប្អូនអាច selfie ទៅនៅពេលយើង selfie ច្បាស់ហើយបងប្អូនគ្រាន់តែចុចលើពាក្យ continue ឬក៏បើសិនជាយើង selfie អត់ទាន់ច្បាស់ទេបងប្អូនអាចចុចលើពាក្យថា retake ដើម្បីថតម្សារទៀតបាទអញ្ចឹងដោយសារតែរូបថតនេះខ្ញុំបានធ្វើការថតច្បាស់ហើយយើងគ្រាន់តែចុចលើពាក្យថា continue បាទអញ្ចឹងនៅពេលដែលយើងធ្វើការបំពេញទម្រង់ទាំងប្រមាណចំណុចចម្បាញ់មិញដែលខ្ញុំបានជម្រាបជូនបងប្អូនរួចហើយគឺយើងត្រូវរងចាំបាទយើងរងចាំរយៈពេល1ថ្ងៃទៅ3ថ្ងៃដើម្បីឲ្យខាងកម្មវិធីគេធ្វើការត្រួតពិនិត្យទៅលើការ upgrade របស់យើងជាមុនសិនហើយបន្ទាប់ពីគេត្រួតពិនិត្យរួចគេនឹងបាញ់ទឹកប្រាក់ចំនួន$1ចូលមកក្នុង account របស់យើងអញ្ចឹងបងប្អូននឹងឃើញកន្លែង inbox នេះហើយបងប្អូនអាចចូលឆែកមើលបានបាទហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដឹងថា account របស់យើង level ប្រមាណបងប្អូនអាចចូលមកត្រង់ចំណុចពាក្យថា account បងប្អូននឹងឃើញនេះគឺជា account របស់ខ្ញុំហើយខ្ញុំមានទឹកប្រាក់$3ជាងទេជាមួយ app TrueMoney នេះហើយទឹកប្រាក់$3ហ្នឹងគឺបានមកពីការយើងលេង game studio រង្វាន់ហើយ account របស់ខ្ញុំគឺខ្ញុំបានធ្វើការ upgrade រួចហើយ
បាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលតើបានធ្វើការ upgrade ទេហើយបងប្អូនមាន app TrueMoney ហើយបងប្អូនអាចធ្វើការ upgrade ដើម្បីទទួលបានទឹកប្រាក់$1ពី app នេះបានហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលតើបានដំឡើង app នេះទេក៏អាចធ្វើការដំឡើងហើយ upgrade level ដើម្បីទទួលបានទឹកប្រាក់$1ពី app TrueMoney នេះដូចគ្នាបាទចឹងវាអត់ជាការខាតបង់អីទេប្រសិនបើយើងដំឡើង app TrueMoney ព្រោះថាយើងមាន app TrueMoney មួយលើទូរស័ព្ទដៃរបស់យើងក៏វាមិនមានជាការខាតបង់អ្វីដែរនៅពេលយើងបញ្ចូលទឹកប្រាក់យើងអាចធ្វើការបង់ទឹកបង់ភ្លើងបញ្ចូលកាតទូរស័ព្ទឬក៏មានការ link game studio រង្វាន់ផ្សេងៗពី app នេះផងដែរបាទចឹងចំពោះកម្មវិធីនេះគឺចំពោះវីដេអូនេះគឺមិនមានច្រើនទេខ្ញុំក៏សូមបញ្ចប់វាតែប៉ុណ្្នឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាចុច like subscribe និងចុចរូបកណ្ដឹងហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយចំពោះការ upgrade នេះគឺខ្ញុំសូមបញ្ជាក់បងប្អូនម្ដងទៀតគឺរយៈពេល1ថ្ងៃទៅ3ថ្ងៃគេនឹងធ្វើការវេទឹកប្រាក់$1ចូលមកក្នុងគណនីរបស់បងប្អូនតែម្ដងបងប្អូនគ្រាន់តែចូលមកក្នុងចំណុច account បន្តទៀតបងប្អូននឹងឃើញត្រង់ជំរាបថា available balance នេះគឺយើងនឹងមានទឹកប្រាក់$1ដែល app TrueMoney គេនឹងវេមកឲ្យយើងតាមរយៈការ upgrade account របស់យើងបាទចឹងគឺខ្ញុំសូមបញ្ចប់វីដេអូនេះតែប៉ុណ្្នឹងហើយសូមអរគុណដល់បងប្អូនអរគ្នាបាទសូមអរគុណសូមគោរពលា